អ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសមីយ៉ាន់ម៉ាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍ថាមីយ៉ាន់ម៉ាបានឈរនៅមាត់ជ្រោះក្នុងឆ្នាំ2024ជាមួយនឹងវិបត្តិមនុស្សធម៌កាន់តែដុនដាបសេចក្តីថ្លែងការណ៍បានឲ្យដឹងថាប្រហែល 1/3 នៃអ្នកផ្លាស់ទីលំនៅទាំងនោះគឺជាកុមារហើយប្រហែលពាក់កណ្តាលនៃមនុស្សចំនួន3លាននាក់បានផ្លាស់ទីលំនៅចាប់តាំងពីចុងឆ្នាំមុននៅពេលដែលសម្ព័ន្ធមិត្តនៃក្រុមប្រដាប់អាវុធជនជាតិភៀតតិចបានចាប់ផ្ដើមការវាយលុកប្រឆាំងយោធារដ្ឋាភិបាលនៅទូទាំងរដ្ឋសានភាគខាងជើងអង្គការសហប្រជាជាតិបាននិយាយថាការខ្វះខាតថវិកាយ៉ាងធ្ងន់ធ្ងរកំពុងរារាំងដល់កិច្ចខិតខំប្រឹងប្រែងដល់ការផ្ដល់ជំនួយរបស់ខ្លួនជាពិសេសនៅមុនរដូវព្យុះស៊ីក្លូននាខែឧសភាដល់ខែមិថុនាកាលពីឆ្នាំមុនព្យុះស៊ីក្លូនមុខបានបោកបក់ចូលរដ្ឋរ៉ាខីនភាគខាងលិចប្រទេសមីយ៉ាន់ម៉ាដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់148នាក់អង្គការសហប្រជាជាតិបានបញ្ជាក់ថាមនុស្សជាង 355,000 នាក់បច្ចុប្បន្នកំពុងភៀសខ្លួននៅក្នុងរដ្ឋរ៉ាខីនភាគខាងលិចចាប់តាំងពីខែវិច្ឆិកាដោយការប៉ះទង្គិចគ្នារវាងកងទ័ពអារ៉ាកាន់និងយោធាមីយ៉ាន់ម៉ាគូបញ្ជាក់ថាប្រជាជនប្រហែល 2.7 លានអ្នកបានភៀសខ្លួនចាប់តាំងពីរដ្ឋប្រហារយោធាដោយបានផ្ដួលរំលំរដ្ឋាភិបាលរបស់លោកស្រីអង់សានស៊ូជីរដ្ឋប្រហារនេះដែរក៏បានបង្កឲ្យមានការប៉ះទង្គិចជាថ្មីជាមួយក្រុមប្រដាប់អាវុធជនជាតិភៀសតិចដែលបានបង្កើតឡើងដោយកងកម្លាំងការពារប្រជាជនរាប់ពាន់នាក់ហើយជាលទ្ធផលនោះយោធាមីយ៉ាន់ម៉ាបានប្រជែងនៅក្នុងការបង្ក្រាប